បាទ Hello សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទ Chanda Technosia នៅវីដេអូនេះគឺខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាទាក់ទងទៅនឹងការ screenshot នៅលើអេក្រង់របស់យើងណាយើងចង់ screenshot យើងគួរធ្វើបែបម៉េចអញ្ចឹងឥឡូវហ្នឹងដោយសារតែខ្ញុំប្រើ Windows 11អញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាប្រើ Windows 11ដែរអូខេកាន់តែស្រួលហើយអញ្ចឹងយើងទៅ screenshot ទាំងអស់គ្នាដើម្បី screenshot បានអ្នកទាំងអស់គ្នាចូលកន្លែងប៊ូតុង search មួយនេះកន្លែង search ហ្នឹងណាឬក៏អ្នកទាំងអស់គ្នាអាចចុចកន្លែងនេះកន្លែងរូប window ហ្នឹងណាចុចហ្នឹងមកហើយអ្នកទាំងអស់គ្នា search ថា SNIPPING snipping tool នេះ snipping tool នេះ click មកគឺនឹងចេញទម្រង់បែបហ្នឹងដើម្បី screenshot ជារូបភាពនៅលើអេក្រង់បានយើងគ្រាន់តែចុចកន្លែង new នេះមកនេះ new នេះមកបន្តមកទៀតយើងអាចអូសមកបើយើងអូសទាំងអស់នេះមានន័យថាគឺយើង screenshot ទាំងអស់ហ្នឹងហើយអូខេឃើញអត់កន្លែងនេះគឺខ្ញុំ screenshot ទាំងអស់ហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាចង់ screenshot កន្លែងណាអ្នកទាំងអស់គ្នាអូសកន្លែងហ្នឹងទៅអញ្ចឹងបន្ទាប់ពីអ្នកទាំងអស់គ្នា screenshot អញ្ចឹងហើយអ្នកទាំងអស់គ្នាចង់ highlight មានន័យថាចង់ highlight ថងចំណុចណាដើម្បីឲ្យគេមើលឬក៏ដើម្បីប្រាប់ថាចំណុចហ្នឹងគឺខុសត្រូវអីយើងងាយស្រួលផ្ញើទៅឲ្យមិត្តភ័ក្តិរបស់យើងណាអញ្ចឹងយើងមកមើលខាងលើនេះឃើញអត់វាមានរូបប៊ិចហ្នឹងអញ្ចឹងប៊ិចក្រហមហ្នឹងគឺវាធ្វើម៉េចយើងអាច click មកវាមានក្រហមច្រើនអញ្ចឹងយើងអាចចុចក្រហមមកយើងអាចអូសមកនេះឃើញអត់ឧទាហរណ៍ថាខ្ញុំគូសកន្លែងហ្នឹងអញ្ចឹងបើខ្ញុំចង់គូសកន្លែងរូបភាព Photoshop នេះខ្ញុំគូសកន្លែងរូបភាព Photoshop នេះទៀតអូខេអញ្ចឹងពេលដែលយើងគូសហើយគឺយើងត្រូវធ្វើម៉េចយើងចង់លុបវិញត្រូវលុបម៉េចអត់អីបាក់ទេគឺយើងអាចចុច Ctrl Z ក៏បានឬក៏មួយទៀតអ្នកនរគ្នានឹងឃើញពាក្យគេដាក់ថានេះ eraser ឃើញអត់អញ្ចឹងយើងចុច eraser ហ្នឹងមកហើយយើងលុបបានអូខេយើងគូសកន្លែងក្រហមមិញហ្នឹងទៅបាទអញ្ចឹង tool នេះគឺ tool សម្រាប់គូសនេះសម្រាប់គូសអីចឹងណាយើងអាចចុច Ctrl Z វិញមកបន្តមកទៀតមិញយើងបានប្រើប្រាស់ tool មួយនេះគឺ eraser មានន័យថាគឺយើងលុបអញ្ចឹងបើខ្ញុំយើងចង់ប្រើប្រាស់ tool eraser គឺតតែមានការគូសអីសិនឃើញតើមានការគូសអីសិនអញ្ចឹងទៅបានយើងប្រើប្រាស់ tool eraser ហ្នឹងលុបបានបើសិនជាយើងអត់តន់មានការគូសអីទេគឺយើងធ្វើការប្រើប្រាស់ tool eraser ហ្នឹងអត់បានទេមួយទៀតយើងអាចមាន tool highlight នេះគេដាក់ថា highlighter អូខេអញ្ចឹងយើងអាច click មកយើងចង់ highlight នៅលើនេះអូខេវាលក្ខណៈថាពណ៌លឿងអញ្ចឹងដល់យើង highlight អក្សរអញ្ចឹងណាដើម្បីឲ្យកាន់តែច្បាស់ខ្ញុំចូលទៅកាន់ Microsoft Word សិនអូខេអញ្ចឹងខ្ញុំសរសេរមួយមកខ្ញុំដាក់ថាអីគេ Chanda Techno Share បាទខ្ញុំអាចតម្លើង font ឲ្យធំបន្តិចមកដើម្បីឲ្យងាយស្រួលបាទអញ្ចឹង Chanda Techno Share នេះខ្ញុំចង់គូសដើម្បីគូសបានគឺយើងបើក snipping tool នេះដដែលមកដោយសារតែខ្ញុំបានបើកហើយអញ្ចឹងយើងអាចចុចបើកមកនេះចុចសញ្ញា new មកក៏បានដែរនេះសញ្ញាបូកហ្នឹងណាអញ្ចឹងយើងអាចអូសមកទៀតមកខ្ញុំសុំអូសទៅត្រឹមអក្សរនេះបានដែរបាទអញ្ចឹងយើងដាក់ឲ្យធំមកហើយយើងចូលប្រើប្រាស់ highlight tool នេះឃើញអត់យើងអាចគូសមកដោយសារតែនេះវាយ៉ាងទូចអញ្ចឹងយើងអាច Ctrl Z មកយើងអាចតម្លើងឲ្យធំបាននេះឃើញតម្លើងមកធំមកឃើញអត់អញ្ចឹងយើងអាចងាយស្រួលគូសឃើញអត់ធំមកនេះអូខេឃើញអត់មានន័យថាគឺយើង highlight មួយទៀតយើងមាន tool តាក់ទងទៅនឹងកន្លែងនេះគេដាក់ថា shape មានន័យថារូបរាងណាអញ្ចឹងយើងគូសមកហើយនេះមានន័យថាយើងគូសជាលក្ខណៈរាងការ៉េអីចឹងទៅឃើញអត់យើងចង់រៀបធំមិនចេះយើងតាមក្បាច់របស់យើងចង់គូសកន្លែងណាក៏បានដែរបើសិនជាយើងចង់អូសវាមកដាក់កន្លែងនេះក៏បានត្រឹមនេះក៏បានយ៉ាងនេះឃើញអត់យើងអាចពង្រួមអីបានមួយទៀតយើងចង់បានឲ្យ save ហ្នឹងយ៉ាងទូចបន្តិចដើម្បី save ហ្នឹងទូចយើងត្រូវធ្វើម៉េចយើង click នៅលើសំទោសចុចខ្វែងនេះសិនមកយើងឃើញនេះ
shape ហ្នឹងវាមានរូបរាងច្រើនអញ្ចឹងវាមានរាង sphere ហើយមួយទៀតរាង oval មានរាងវងមូលនេះឃើញអត់ឃើញវងមូលឃើញអត់អូខេមួយទៀតវារាងឡាញបន្ទាត់នេះឃើញបន្ទាត់ឆ្វេងស្ដាំអីហ្នឹងណាបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យបន្ទាត់ហ្នឹងត្រង់ដេកឲ្យដេកត្រង់ណាគឺអ្នកទាំងអស់គ្នាចុច shift ឃើញត្រង់ហ៎បើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យបន្ទាត់ហ្នឹងឈរត្រង់គឺអ្នកទាំងអស់គ្នាចុច shift ដែរមកឃើញត្រង់អត់តែបើសិនជាអ្នកទាំងអស់គ្នាអត់ចុច shift ទេឃើញរាងវាចយើងអាចវាចបានឃើញអូខេមួយទៀតបើសិនជាអ្នកទាំងអស់គ្នាចង់ highlight ចេះមានន័យថាឥឡូវខ្ញុំ demo ធួសញ្ញាព្រួយនេះឲ្យមើលមួយទៀត arrow អូខេឃើញអត់ចឹងបើអ្នកទាំងអស់គ្នាមានអក្សរច្រើនអីចឹងទៅអ្នកទាំងអស់គ្នាចង់ highlight ថាហកកន្លែងនេះអញ្ចឹងខ្ញុំសូមយើងដាក់រូបអង្សិនមក shape ហ្នឹងមកហើយយើងយកពាក្យថា arrow ឃើញអត់មានន័យថាកន្លែងហ្នឹងគឺចុចកន្លែងហ្នឹងហើយអូខេឃើញចុចទេអូខេឃើញអត់បាទអញ្ចឹងគឺប៉ុណ្ណឹងមួយទៀតបើសិនជាអ្នកទាំងអស់គ្នាចង់ធ្វើអីដាក់ emoji ហ៎មើលគឺមាន emoji ដែរតានេះមកដាក់មើលមានច្រើននេះខ្ញុំសុំដាក់ emoji text មួយចុះឃើញអត់អ្នកទាំងអស់គ្នាស្រេចតែអ្នកទាំងអស់គ្នាចង់ដាក់ទេឃើញអត់អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាដាក់បានប៉ុណ្ណឹងហើយអូខេបានទេអ្នកទាំងអស់គ្នាអាចចុច copy មកនេះចុច copy មកនេះ control C ឬក៏ save មកនេះ save ក៏បានដែរនេះបើសិនជាខ្ញុំចង់ save អូខេខ្ញុំ save ណាបន្តមកទៀតអ្នកទាំងអស់គ្នាដាក់ឡើង gallery មកខ្ញុំសុំដាក់លេខ1ចុះ save could not save image ចូលយ៉ាមកខ្ញុំ save បន្តទៀតមើលមិនបាទឲ្យ save អញ្ចឹងខ្ញុំសុំដាក់នៅកន្លែង gallery នេះទៀតខ្ញុំសុំបាច់កែឈ្មោះទេsnipping tool could not save មិនចឹងឥឡូវបើសិនជាវាអត់ឲ្យ save ទេយើងសាក copy មកវាមកអត់ copy អូខេយើង copy ណាអញ្ចឹងខ្ញុំសុំទៅបើក Telegram ដើម្បីអញ្ចឹងនិយាយថាដើម្បីដាក់នេះអញ្ចឹងខ្ញុំសុំ paste មកឃើញ paste មកអត់រូបភាពហ្នឹងនេះអ្នកនរគ្នាចង់ឲ្យគេមើលរូបភាពហ្នឹងក៏បានឃើញទេឃើញញ៉ាទៅហើយឃើញអត់ប៉ុន្តែខ្ញុំជួបបញ្ហាមួយគឺ save អត់បានអញ្ចឹងគួរធ្វើម៉េច save អត់បានហើយខ្ញុំចុច control S តែមកមើលខ្ញុំសូមដាក់លើ desktop អូខេខ្ញុំសូមដាក់ថា image image 1ចុះអូខេបានហើយអញ្ចឹងខ្ញុំសូមទៅបើក desktop សិនមកdesktop ខ្ញុំនេះឃើញអត់យ៉ា image 1នេះឃើញអត់បាទអញ្ចឹងគឺមានតែប៉ុណ្្នឹងទេសម្រាប់អ្នកទាំងអស់គ្នាដែលចង់ប្រើប្រាស់គេហៅថាអីគេពីរបៀបនៃការ screenshot នៅលើ computer ដោយមិនចាំបាច់ប្រើប្រាស់ឬក៏ download ឧបករណ៍ជំនួយអញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតអ្នកទាំងអស់គ្នាទី1អ្នកទាំងអស់គ្នាចូលទៅកាន់ search អ្នកទាំងអស់គ្នា search ពាក្យថា snipping tool បន្តមកទៀតអ្នកទាំងអស់គ្នាអាចចុចសញ្ញាបូកអូខេឥឡូវខ្ញុំម្ដងទៀតនេះឃើញអត់ខ្ញុំចុចសញ្ញាបូកនេះចុចសញ្ញាបូកមកឃើញអត់អូខេតែប៉ុណ្ណឹងទេគឺងាយស្រួល easy បាទអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្ណឹងជួបគ្នានៅវីដេអូក្រោយបាយបាយអូកុំភ្លេចអ្នកទាំងអស់គ្នាដែលមកថ្មីសូមជួយ subscribe channel ខ្ញុំបាទអ្នកមួយផង